អារម្មណ៍ថាអស្ចារ្យហ្មងហ៎ បាទ បាទអស្ចារ្យមែនតើ មកមកតែបានជាអេលីកូអីចឹងអត់ទេ អត់ទេអត់ដែរហ្មងមើលពីក្រោមទៅស្អាតដល់អីអើយ ណា វាស្អាតបាទ បងឲ្យសំណាង បាទ មកដល់ទីរងហើយ បាទបាទ ចង់ឲ្យទីរងទៅដល់សំណាងបន្តទៅទៀត បាទ ទៅ fan របស់ទីរងពូថ្ងៃនេះខ្ញុំនឹងមានរបស់ពិសេសមួយ ជាបទពិសោធន៍ដ៏អស្ចារ្យខ្ញុំជឿជាក់ថាពូនិងធីរងមិនដែលជួបពីមុនមកទេ ពោះនៅផ្ទះឥឡូវបងនេះបុកពោះទៀត អញ្ចឹងណា OK ឥឡូវចាំមើលមកបុកពោះប៉ុណ្ណាលេចនេះ OK តោះអញ្ជើញមកអរគុណច្រើនបាទមិនជាក់ហ្មង បងបើទីសាំយ៉ុង ទីសាំយ៉ុង រំភើបណាស់ហេខ្ញុំអត់ដែរបានជិះឡានអញ្ចឹងទេនេះ អញ្ចឹងណា តបជិះឡានធម្មតាធម្មតា OK បាទ ហើយបទពិសោធន៍ថ្ងៃនេះគឺថាពិសេសមែនតើហ្មង បាទបាទ ដែលយើងអាចថាយើងនឹងបំពេញភារកិច្ចមួយក្នុងរយៈពេលខ្លីហើយបានល្អប្រសើរទាំងអ បាទ ស់គ្នា បាទ OK បាទ អញ្ចឹងចាំមើលទៅទាំងអស់គ្នាមក បាទ OK អរគុណច្រើនធីរង បាទ ឥឡូវមកដល់ហើយជាអេលីកូអេលីកូជីបម៉ុងដោយសារពូជាមួយធីរងអ្នកនៅស្រុកខេត្តតាកែវ បាទ ឥឡូវខ្ញុំឲ្យពូជាមួយនឹងធីរងជាអេលីកូរបស់ជីបម៉ុងជាមួយខ្ញុំឆ្វែលខេត្តតាកែវម្ដងធ្លាប់នៅក្រោមឥឡូវយើងនៅពីលើម្ដង បាទ ណាតែឯកភាព អូ មិនដែរ រ កំភើដែរ surprise មកហ្នឹង បាទអត់បានប៉ះទេមិញ បានប៉ះ បាទ ឡើយចោះចូលប៉ះទាំងអស់គ្នាដែរ OK បាទអរគុណច្រើនបាទអរគុណ ខ្ញុំប៉ះទៅ អូយោអែមកចាក់មកបង surprise ធីរងមកបុក បាទ ជិះមើលកលឹងមើលខេត្តតាកែវរបស់យើងប្រជុំនេះ បាទបាទ ហើយយើងមានអារម្មណ៍អីដែរនេះ អារម្មណ៍ថាអស្ចារ្យហ្មងហ៎ បាទ បាទអស្ចារ្យមែនតើគឺរំភើបមិនដឹងស្មានថាហៀ surprise រឿងមួយហ្នឹងបាទ ហើយកន្លងមកតែបានជិះអេលីកូអីចឹងអត់ទេ អត់ទេអត់ដែរហ្មង ជិះយន្តហោះ អត់ បើយន្តហោះអត់ទេចឹង បាទបាទធ្លាប់ទេ ការនៅស្រុកក្រៅកាលមុនជិះឡាន ជិះឡានបាទជិះឡានទៅ អូ បាទ អញ្ចឹងបាទ បាទបាទ អញ្ចឹងថ្ងៃនេះឃើញទៅពេលយើងមើលពីលើឃើញស្រុកភូមិយើង បាទ តាកែវទៅ បាទបាទហៀ បាទតាកែវទៅមានអារម្មណ៍មិនទៅ មើលពីក្រោមទៅស្អាតដល់អីអើយ ណា វាស្អាតបាទ ខាងនេះហើយហងអោហងបានជីយន្តហងមកមួយមានអីវាបានទេបានអត់ដែលបានប៉ះបានជីយន្តហងទេ បាទធីរងមកបងអូនមកខាងនេះបងអូនបងអូនប្រុសគឺពូកែមើលឲ្យហើយបងប្អូនទាំងអស់គ្នា666ដុល្លារក្នុងមួយបាវហើយច្រើនបាវមែនតើមិនតិចទេរៀងរាល់ខែអញ្ចឹងសូមតាមដានជាមួយខ្ញុំទាំងអស់គ្នាចំនួនប៉ុន្មានសូមលាក់សិនបាទអរគុណ ខ្ញុំរំភើបមែនតើដែលហៀធ្វើកម្មវិធីមួយដែលគូប៉ុង666ដុល្លារហ្នឹងណាដើម្បីឲ្យប្រជាជនយើងបានទទួលបានអញ្ចឹងខ្ញុំក៏នាំលៀបនេះទៅមួយហៀហ្មងគឺខ្ញុំសប្បាយចិត្តមែនតើអញ្ចឹងបងប្អូនយើងនឹងបានលៀបមួយនឹងពីខ្ញុំនឹងហៀហ្មងដាក់តដៃហ្មងបាទ បាទ បាទអញ្ចឹងហៀ666ហ្នឹងអាហ្នឹងមានន័យថាហៀបានហៀដាក់ជាលុយប៉ុណ្ណា បាទ ជាទៅដាក់ប៉ុណ្ណា 166ហ្នឹងគឺអត្ថន័យគឺលេខមហាសំណាងមហារៀប អូ បា បាទ ទមហាសំណាងមហាឃើញ6ហើយ6ហើយ6ទៀតបាទថាសំណាងតត អូបាទ អញ្ចឹងបងឲ្យសំណាង បាទ មកដល់ទីរងហើយ បាទបាទ ចង់ឲ្យទីរងទៅដល់សំណាងបន្តទៅទៀត បាទ ទៅ fan របស់ទីរង អូ សិតតែជាងណា បាទបាទ ជាងលេជាង បាទ ជាងសំណាងអញ្ចឹងទៅ បាទបាទ ហើយបងទីរងមិនទៅជាមួយបង បាទបាទ ទៅរោងចក្របងមួយណាត់ថ្ងៃណាមួយមួយខែខ្ញុំទៅដាក់ម្ដង បាទ ទៅដល់ដាក់ចូលក្នុងដបចូលអាសបកបាវហ្នឹងហើយដាក់សបកបាវចូលកន្លែងដែលគេធាត់ចូលស្មាច់មាញ់ស្មោះចូលបាវ អូបាទបាទ ហើយទៅនោះក៏ឲ្យចង់ឲ្យគេរងទៅថាអូស្រុកខ្មែរយើងអូចាក់ស្មងមិនមិនហើយគាត់ថាកូនខ្មែរយើងពេលវិនិយោគទៅ30ឆ្នាំដល់ស្តង់ដារអស់ បាទ កម្រិតស្តង់ដារពិភពលោកអស់ បាទ គុណភាពអន្តរជាតិអស់អញ្ចឹងគេរងញ៉ាំបង បាទ ណា បាទ ហ្នឹងថាជួយដល់ប្រទេសខ្មែរយើងឲ្យយើងមានការ បាទ ជាពិសេសអ្នកវិនិយោគទុនទុនសំភារឥឡូវគេធ្វើអីនោះច្បាស់ផងគេក្រុមគ្រួសារ បាទបាទ